ជំងឺសឹកក្បាលជង្គង់ការជំងឺសឹកក្បាលជង្គង់មានរោគសញ្ញាបែបណាខ្លះបើសិនជាយើងកើតមានតើគួរតែធ្វើបែបណាចាគ្រប់នឹងជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាចានេះខ្ញុំគ្រីសុកលិនថ្ងៃនេះចង់ចែករំលែកដល់បងប្អូនអំពីជំងឺមួយយ៉ាងទៀតដែលតាក់ទងជាមួយនឹងសន្លាក់ឆ្អឹងគឺជំងឺសឹកក្បាលជង្គង់ជំងឺសឹកក្បាលជង្គង់នេះគឺបណ្ដាលមកពីការសឹកនៃឆ្អឹងខ្ចីរបស់ជង្គង់នឹងតែម្ដងដែលមានអាការៈឈឺរ៉ាំរ៉ៃនៅផ្នែកជង្គង់ហើយចំពោះរោគសញ្ញាដែលតែងតែកើតមានឬក៏កើតមានញឹកញាប់ចំពោះអ្នកជំងឺមួយនេះគឺទី1អាចនឹងមានការកកស្ទះនៅក្បាលជង្គង់នៅត្រង់ជង្គង់របស់គាត់សម្រាប់ទី2មានសំឡេងត្រង់ជង្គង់នៅពេលដែលយើងធ្វើចលនាឬក៏យើងធ្វើការដើរងើបជាដើមចាប់ដល់មានឮសំឡេងផេះផុសនៅក្បាលជង្គង់នោះតែម្ដងសម្រាប់ទី3គឺមានអាការៈថាឈឺចាប់ដែលកើតឡើងតែមួយខាងឬក៏ពេលខ្លះអាចនឹងមានការឈឺចាប់ទាំងសងខាងហើយចំពោះអ្នកជំងឺដែលមានបញ្ហាបែបនេះគួរតែប្រញាប់ទៅជួបជាមួយនឹងអ្នកជំនាញដើម្បីធ្វើការពិគ្រោះយោបល់ឲ្យបានត្រឹមត្រូវនិងដោះស្រាយឲ្យបានទាន់ពេលវេលាបើសិនជាអ្នកជំងឺនេះមានបញ្ហាឈឺខ្លាំងឬក៏ជាប្រភេទជំងឺរ៉ាំរ៉ៃធ្ងន់ធ្ងរជារោគសញ្ញាធ្ងន់ធ្ងរគឺគេតែងតែមានការឲ្យជាយោបល់ក្នុងការវះកាត់បដូរក្បាលជង្គង់ចោលហើយជាយោបល់របស់នាងខ្ញុំបងប្អូនកុំភ្លេចក្នុងការតាមដានថែទាំនិងពិគ្រោះយោបល់ជាមួយនឹងអ្នកជំនាញឲ្យបានទាន់ពេលវេលាជៀសវាងការវះកាត់ឬក៏ពិការភាពបានណាចំពោះអ្នកជំងឺបែបនេះគេតែងតែឲ្យធ្វើចលនាតិចតិចជៀសវាងការប្រើជង្គង់ខ្លាំងហើយធ្វើការហាត់ប្រាណឲ្យបានត្រឹមត្រូវបើសិនជាមានហើយគួរតែប្រញាប់ទៅសួរយោបល់និងពិគ្រោះជាមួយនឹងអ្នកជំនាញក្នុងឱកាសនេះផងដែរនេះខ្ញុំចង់ណែនាំអំពីផលិតផល VHOME ដែលជួយសម្រួលរាល់បញ្ហាឈឺតាមសាច់ដុំសន្លាក់សរសៃនិងបញ្ហាក្រពះពោះវៀនបើសិនបើពុកម៉ែបងប្អូនមានបញ្ហាទៅលើបញ្ហាសន្លាក់សរសៃអាចតាក់ទងមកក្នុងការដោះស្រាយជាមួយនឹងបញ្ហាជាមួយនឹងផលិតផល VHOME នេះបានដូច្នេះនេះខ្ញុំសុកលិនមានការចែករំលែកប៉ុណ្ណេះចាសសូមអរគុណនិងសូមគោរពលា